ថ្ងៃនេះខ្ញុំមកធ្វើបបរទៀតដែរតែបបរលើកនេះគឺជាបបរបាញ់កាច់អ្នកស្វាយរៀងធ្លាប់តែលើឈ្មោះតែខ្ញុំនេះហាអត់ទាន់ដែរបានញ៉ាំទេ 好喝吗？妈，刚喝啉，我你猛在练啊！我自己做。哦，你自己做了？你刚刚拢了。刚才我揉面。是哦，哦，我以为买现成的。对啊，哦，厉害厉 刀 害。 削面口感。那个 ព្រលឹមឡើងនេះខ្ញុំងើបពីព្រលឹមតិចដើម្បីងំគ្នាទៅផ្សារដើម្បីទិញគ្រឿងខៅមកធ្វើបបរបាញ់កាញ់តែមើលមេឃវិញនិយាយពីថាក្តៅនោះក្តៅក្តៅខ្លាំងហ្មងណាទិញសាច់មន់អីហ្នឹងនៅផ្សារនៅចិត្តផ្ទះខ្ញុំនេះអត់សូវសបោទេទៅហៅផ្សារធំទៅសបោមន់នេះហៅឃើញគេរោមរោមហ្នឹងនិយាយពីថាបន្លែធូរថ្លៃមែនតែនបថង3គីឡូហ្នឹងគេឲ្យយើងញាត់មិនញាត់ទៅឲ្យតែដាក់អស់គេយកតែ50កាក់ទេគិតលុយខ្មែរទៅ6000អីហ្នឹងហើយខ្ញុំនេះឃើញរៀងធូរថ្លៃក៏ទៅរោមមួយគេដែរណាទិញបានដល់មួយថងធំហើយក៏ក្លែកឃើញកន្លែងនេះហាមានម្ទេសល្អល្អហ្នឹងខ្ញុំក៏បានទិញខ្លះទុកយកទៅធ្វើម្ទេសឆាសារនៅនេះហាសម្បូរអីលក់ឲ្យតម្លៃក៏រៀងធូរថ្លៃដែរគ្រាន់ថាអត់មានដបូទេគេលក់តាមដង្ហើមផ្លូវខ្ញុំមកឲ្យតាដាឃើញស្វាយនិយាយទៅអត់ដែរចោលទេគឺចូលចិត្តញ៉ាំហ្មងតែអ្វីដែលសំខាន់ហ្នឹងទិញបានស្វាយខ្ចីទៀតនិយាយបានជួបទេចុងក្រោយហ្នឹងគឺខ្ញុំមកទិញមន់មួយក្បាលបង្ហៀអាតេះហ្មងនេះថ្ងៃនេះខ្ញុំទៅផ្សារហ្នឹងគឺបានស្លៀកខោពីខាង Slim Nature ខោខាងគាត់គឺតុនតិចស្រួលស្លៀកហើយខោស្វិតនេះពេលដែលយើងស្លៀកទៅជួយឲ្យក្បាលពោះយើងរាបស្មើជួយលើកតាគៀកលើកគូនិងបង្ហាប់បង្រួមជើងយើងឲ្យស្លូនទៀតខោស្វិតខាងគាត់នេះមិនថាបងប្អូនស្លៀកតែហាត់ប្រាណលេងឬក៏នៅផ្ទះប្រចាំថ្ងៃឯងមើលទៅឃើញស្អាតហ្មងបើខ្ញុំអត់ប្រាប់បងប្អូនមើលដឹងថាខ្ញុំ73គីឡូអត់កម្ពស់ខ្ញុំ1ម៉ែត្រ7គីឡូខ្ញុំ73តែស្លៀកខោនឹងទៅមើលទៅអត់សូវឃើញធំហ្មងនេះហើយខោស្វិតខាងគាត់ហ្នឹងគឺមានគ្រប់ទំហំសម្រាប់បងប្អូនចង់បានគឺអាចប្រាប់គីឡូនិងកម្ពស់គាត់និងដាក់ size ឲ្យត្រូវហ្មងនេះ page របស់គាត់ឥឡូវពួកខ្ញុំក៏បានមកដល់ផ្ទះដែរនិយាយពីថាទិញឡើងហៀតេះអស់ហើយដំបូងហ្នឹងគឺខ្ញុំយកមាន់ហ្នឹងយកមកលាងទឹកឲ្យបានស្អាតតែខ្ញុំនេះអត់មានណាញ៉ាំក្បាលទេចឹងឲ្យកាត់វាចោលគូមាន់វិញម៉ាក់ប៉ាក្មេកខ្ញុំថាយាយគាត់ចូលចិត្តណាស់ចឹងហើយខ្ញុំក៏កាត់ទុកឲ្យយាយមានរោមមានអីហ្នឹងខ្ញុំបេះបោចវាឲ្យអស់មកខ្ញុំដាំទឹកក្តៅស្រស់វាបន្តិចដើម្បីវាកាត់ជាតិឆ្អាបខ្ញុំដាក់ដាំទឹកមួយឆ្នាំងទៀតបន្ទាប់មកបងខ្ទឹមប្រាំងក្រតដាក់មាន់យើងហ្នឹងចូលមកទាំងមូលយ៉ាហឺគេណានេះអត់មានអាទូចទូចទេមានអាធំធំចឹងចឹងខ្ញុំបានទិញមកកាត់វា5ចំណិតហើយថែមទឹកបន្តិចបងចូលក្នុងទឹកស៊ុបយើងឆាញ់បើខ្ញុំដាក់4 5តសៃថែមផ្សិតខ្មៅហ្នឹង4ដុំហើយលាយគ្រឿងមានទឹកថៃម្សៅស៊ុបហើយនិងអំបិលងាស់វាចោលសិនឥឡូវខ្ញុំមកធ្វើបាញ់កាញ់ដំបូងហ្នឹងគឺខ្ញុំមានម្សៅខ្សាយដាក់ចំនួន300ក្រាមម្សៅឆាខ្ញុំដាក់ចំនួន100ក្រាមអំបិលមួយចាក់ទឹកក្តៅដាំពុះភ្លាមភ្លាមយកមកចាក់លើម្សៅចាក់ម្ដងតិចម្ដងតិចយើងកូរវាឲ្យសព្វសម្រាប់ទឹកក្តៅហ្នឹងគឺខ្ញុំដាក់400 ml មើលទៅវារៀងគោកពេកខ្ញុំក៏បន្ថែម50 ml ទៀតអានេះតាមម្សៅយើងជាក់ស្ដែងនិយាយទៅម្សៅខុសខុសគ្នាអញ្ចឹងឯងកុំហាប់វាក៏ទៅតាមនឹងដែរពេលច្បាច់ម្សៅហ្នឹងត្រូវប្រយ័ត្នតិចដោយសារយើងយកទឹកក្តៅដាំពុះយកមកចាក់អញ្ចឹងវានៅក្តៅច្បាច់ម្សៅហ្នឹងប្រហែលជា10នាទីអីទៅឃើញវាលេងជាប់ឆ្នាំងលេងជាប់ដៃយើងហ្នឹងគឺបានអាប់វាចោលរយៈពេល10នាទី10នាទីក្រោយហ្នឹងខ្ញុំក៏បានយកម្សៅហ្នឹងចេញលុញឲ្យវារៀងវែងទៅហើយយើងកាត់កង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 រៀងស្មើគ្នាមកតបមកយើងយកម្ដុំមកសកត់សកត់វាឲ្យចេញរៀងចាក់តកោងកែងតែកុំឲ្យវាស្ដើងពេកចេះកាត់វាជាតសៃតសៃចឹងមកចង់ញ៉ាំធំកាត់ធំចង់ញ៉ាំទូចកាត់ទូចហើយម្សៅខ្សាយហ្នឹងយើងយកមកលាបពីលើវាមកដើម្បីកុំឲ្យវាជាប់គ្នាពេកខ្សែទាំងអស់ហ្នឹងគឺខ្ញុំធ្វើបានប៉ុណ្នេះនឹងឯងបាញ់កាញ់អ្នកស្វ័យរៀងនេះគឺស្រួលធ្វើទេធ្វើលើកទី1គឺជោគជ័យមកអ្វីដែលសំខាន់ហ្នឹងគឺយើងប្រើទឹកក្តៅទឹកក្តៅដាំពុះភ្លាមភ្លាមធ្វើឲ្យម្សៅយើងហ្នឹងវាស្វិតបានល្អទឹកក្តៅអ៊ុនៗយកមកធ្វើក៏អត់កើតដែរលេចទៅមើលមាន់យើងវិញក៏ឆ្អិនដែរខ្ញុំក៏បានលើកមាន់ហ្នឹងឡើងទុកឲ្យវាត្រជាក់សិនបន្ថែមទឹកឲ្យពេញឆ្នាំងវិញហើយខ្ញុំដាក់ដាំទឹកមួយឆ្នាំងទៀតដើម្បីស្រោបបាញ់កាញ់យើងនិយាយទៅខ្ញុំអត់ចូលចិត្តលក្ខណៈខាប់ខ្ញុំយកបាញ់កាញ់ហ្នឹងយកមកស្រោឲ្យឆ្អិនសិនទឹកពុះខុចខុចហ្នឹងយើងដាក់បាញ់កាញ់ហ្នឹងចូលហើយទុកតវាអណ្ដែតឡើងហ្នឹងបានន័យថាបាញ់កាញ់យើងឆ្អិនហើយយកវាលាងទឹកត្រជាក់មកទឹកទៀតទុកឲ្យវាស្រស់ទឹកសិនឥឡូវទៅមើលទឹកស៊ុបយើងវិញម្ដងទឹកស៊ុបយើងពុះហ្នឹងខ្ញុំក៏បានបងផ្សិតអីគេនេះខ្ញុំអត់ស្គាល់ទេបងផ្សិតហ្នឹងចូលហើយទុកឲ្យវាមកពុះដាក់បាញ់កាញ់ដែលយើងស្ងោរហើយមុនហ្នឹងចូលមកទុកឲ្យទឹកស៊ុបយើងមកពុះទៀតទៅគឺឆ្អិនហើយមាន់យើងនេះល្អមែនតើឡើងលឿងល្អោកហ្មងខ្ញុំហែកយកផ្លូវស្លាបហើយសាច់ហ្នឹងហែកឲ្យហើយមានពគា4 5គ្រាប់ដែរដាក់ស្ងោរមុនហ្នឹងគ្រឿងខៅគ្រប់ហើយខ្ញុំកាប់ដាក់មួយចានមួយចានហើយដួសបាញ់កាញ់យើងចូលមកហើយស្លឹកខ្ទឹមសាច់បកាខ្ទឹមពងអីទៀតមកអូយមើលទៅតំណងមែនតើនេះចានយាយខ្ញុំបានដាក់គូតមាន់ឲ្យគាត់ខ្ញុំមកដាក់លើតុឲ្យហៅពួកគាត់មកហូបជុំគ្នាប៉ាក្មេកខ្ញុំគាត់ហូបមុនគេនិយាយពីថាដាក់តាំងពីក្រូចឆ្មាដាក់ទឹកម្ទេសទៀតមិនបាច់ប្រាប់ទេគាត់ដឹងហ្មងហើយគាត់ប្រាប់ខ្ញុំថាឆ្ងាញ់ណាហើយបើយាយវិញខ្ញុំសួរគាត់ថាទឹកស៊ុបនឹងឆ្ងាញ់អត់គាត់ថាឆ្ងាញ់ឆ្ងាញ់ហ្នឹងឯងបានគាត់ហត់ហើយហត់ទៀតហើយគាត់អត់សូវចេះចិនទេគាត់ចេះតែភាសាតៃវ៉ាន់ហើយខ្ញុំនេះហ្នឹងនិយាយមួយគាត់ម្ដងម្ដងតើតែមានអ្នកបកផែបើអញ្ចឹងទេស្ដាប់គ្នាអត់បានទេហើយពួកគាត់ហ្នឹងក៏បានសួរខ្ញុំថាហ្នឹងធ្វើមីអីគេពេលញ៉ាំទៅអត់ដូចរស់ដងប្រាប់គាត់ថាហ្នឹងបាញ់កាញ់នៅតៃវ៉ាន់នេះអត់មានទេគឺខ្ញុំធ្វើខ្លួនឯងពួកគាត់ឮថាខ្ញុំធ្វើខ្លួនឯងហ្នឹងពួកគាត់សើខ្ញុំថាអេប៉ាកែម៉េគាត់ស្មានខ្ញុំទេ ទិញស្រាប់ស្រាប់មកព្រោះរសជាតិឆ្ងាញ់ប្លែកចាឥឡូវខ្ញុំមកភ្លក់វិញម្ដងដាក់ទឹកម្ទេសតិចមកច្របល់ឲ្យសព្វពេលដែលហុតទឹកស៊ុបហ្នឹងទៅនិយាយពីថាជាតិហ្មងមាន់ហ្នឹងខ្លាញ់ឡើងលឿងទឹកស៊ុបឡើងឈ្ងុយញ៉ាំជាមួយនឹងអាបាញ់កាញ់របស់យើងនឹងទៀតមកអូយនិយាយពីថាឆ្ងាញ់មែនតែនបាញ់កាញ់ហ្នឹងអត់មានផុយផុយណានិយាយពីថាឡើងស្វិតហ្មងប៉ាក្មេងហើយនឹងគ្រួសារខ្ញុំហ្នឹងនិយាយពីថាញ៉ាំអស់មួយចានឯងងំគ្នាថែមម្នាក់មួយចានទៀតទៅទើបឆ្អែតហើយទឹកស៊ុបពួកគាត់វិញនិយាយទៅហុតអស់អស់ពីចានអត់ឲ្យមានសល់ទឹកទេ។